ំសូមរស់ទុំបានមួយថ្ងៃរងក្នុងលៀននៃដំណាំត្រង់វិញតែជាងរស់មួយពាន់ឆ្នាំក្នុងវិមានមានពេជ្រដុកដំក្រោមអំណាចហូងឹតឆ្មាំទ្វាក្នុងដំណាំដំណាំព្រះអម្ចាស់ជីវិតវិញតែជាងដាច់សោយសម្បត្តិតន្ត្រីត្រីស្រាបួងហូលបត់ហើយក៏លេចលត់អង្អល់ព្រះគ្រៀងត្រង់ផ្ដាំថានៅក្នុងដំណាំដាំចាំនៃត្រង់មានលំនៅច្រើនត្រង់យាងទៅរៀបកន្លែងហើយនាំយើងឡើងទៅសួរវិមានដតកើថារងរឿងរស់ជាមួយត្រង់មានពរហើយអ្នកដែលទុកចិត្តព្រះពិតមិនម្ចាស់ទូអូដំវេទនាដល់អ្នករឹងទូតឹងរពលរលឹងឲ្យសាតាំងឃើញបឹងភ្លើងជាឋានទូព្រះគ្រៀងត្រង់ផ្ដាំថានៅក្នុងដំណាំព្រះពោបីដាំចាំងនេះត្រង់មានលំនៅច្រើនត្រង់យាងទៅរៀបកន្លែងហើយនាំយើងឡើងទៅសួរវិមានដតកើថារងរឿងរស់ជាមួយត្រង់មានអូហើយអ្នកលើព្រះពិតម្ចាស់ទូអូដំវេទនាដល់អ្នករឹងទូតឹងប្រពលប្រលឹងឲ្យសាតាំងឃើញបឹងភ្លើងជាឋានទូ